วายบงกลมจมปัวสมได้ประมหาสองปริเจตปไดสมได้ประมหาสมัยเทตปไดสมได้ประสังคณโยสมได้ประสังคณโยรองนั่งสมได้เจ้าองค์จ่ากรุบกรุบองประไทยรานโดไทยระกรุบองสมรับอ่านจมปัวบ่มจ่าพระองค์เลี้ยงสำนางพระเจ้าติกาวัดพนมจิโซมาสกาพระองค์กรุโสดสดามกรุโสดเชวงพระองค์ประประเทียนกายอริยาลัยศักษาดังพระองค์นายกปฏิบัติสถานีบุตรสมาชิกกรุพระองค์มีกฎอนุกฎการกะส่องนังพระองค์เจตสาจากรุพระองค์นังสามนักษะโดยสิกได้รับอ่านดอปงปัวสมจำรันปอดอลูกครูบัณฑิตจูนกะกะดาจำรันปอบองจาตูนชนให้นั่งปอนก่อนซะเตรียมบัวต้องอ้อให้ได้ยังจูบจมคณีจีเละคณะครัวซาให้ตีมาไพ่ขายเมเนียชนำปีปอนมาไพ่ปรำตรานังไทยปรำปีโรยขายผลก้นจีกาจูบจมมวยลำไปสำรวจในอารมณ์ระบาถนัดดักนอมวอดเยืองก็โดยเจียสามนักษะกรุบกรุบองให้ก็ตกเจียซามวยจำรานปอจำเรียบจูนตัดอัลปดบริษัทประกาศนากรุบองแต่งขนมประเทศนังกราวประเทศได้เมียนกาปรุยบรมจิมปัวสถานเพียบวัดประสาทเลียงขมาวได้เมียนสกรรมเพียบประดอประดาทนเทียนประซองอริยกาเจียจรานชนำกราวกาดักน้อมนังโกจุมเฮาอมปีลูกครูบัณฑิตชวนกะกะดาธรรมาเพียบพันบุตรีให้นังประซองจากกรมกาเงียกรุบกรุบองก่อนลองเมาส์และดำเนินการระบายเยิงอริยกาเชียงดอกชนำตรำขยมกนาธรรมาตั้งปีองเนี่ยมากรุบกรองในตีนี้เกี่ยวเพลากาคือดอกใบดอกบุญชนำหายให้ก็มาดอยชนำนี้กลายปีลูกครูบัณฑิตจูนกะกะดาเลียจากสขาบอดตีมวยคืออารมณ์ระบาถนัดดักนอมวัดเยื้องโดยเมียนครูโสดสดามครูโสดเฟงเมียนปองเมกอดอนุกอดการกะซังนังกรมการเรียบในวิชุในการยาลัยศักษาทั้งอ้อให้นังปองเจียสามนักษะให้นังมวยเตี้ยคือจิการปรุยบรมบอกประซองนังยินโยมขนมปเตกราวปเตทั้งอ้อคณีถ้าอ้อปีลูกครูบัณฑิตจูนกะกะดาเต้านังเต้าเจียอย่างนาพยมกันนาธรรมะบานนิเยจะมวยปองคลาให้การปีมาสลมิงนังสลาชั้นให้ก็สำได้ทอเตสนาบานจำรานปอตามระยะเพยยูทูบไอคลาให้ตายมันต้อนจะเพลากาไปปลัวพยมกันนาธรรมะแต่ง ปี
ពីរនេះគឺអាត្មាមួយនិងលោកគ្រូបណ្ឌិតជួនកកដានតនបានជួបគ្នាជាផ្លូវការនៅឡើយឥឡូវពេលនេះគឺយើងជួបគ្នាជាផ្លូវការដើម្បីប្រកេនដល់ព្រះអង្គគ្រប់អង្គបានជ្រាបបានដឹងហើយនឹងសម្ដែងនៅគោលជំហរដើម្បីបន្តនៅបេសកកម្មដើម្បីបន្តនៅសកម្មភាពការបដោះបដាលធនធានប្រសង់មានព្រះអង្គគ្រប់ព្រះអង្គដែលបួសហើយផងកូនសិស្សដែលរៀនចប់បន្តទៅភ្នំពេញផងហើយនឹងកូនសិស្សដែលត្រៀមបួសនេះផងព្រោះអារម្មណ៍របស់គ្រប់អង្គគ្រប់គ្នានេះគឺគិតថាវត្តប្រាសាទនាងខ្មៅអស់ពីលោកគ្រូជួនកកដានឹងធ្លាក់ចុះស្រុតចុះឬខ្សោយសកម្មភាពក្នុងការបង្ហាត់បង្រៀនដល់ព្រះអង្គគ្រប់អង្គប៉ុន្តែយើងស្ដាយយើងមិនចង់ឲ្យលោកគ្រូឃ្លាតទៅទេណាមិនចង់ឲ្យលាចាកសិក្ខាបទទេតែគ្រាន់តែផ្លាស់ប្ដូរស្បង់ចពោតែប៉ុណ្ណឹងតាមស្ថានភាពណាតែអ្វីដែលជាគោលជំហររបស់យើងទាំងអស់គ្នាគឺនៅដដែលយើងមានផែនការយើងមានយុទ្ធសាស្ត្រយើងមានចក្ខុវិស័យទស្សនវិស័យដែលអនុវត្តជាង10ឆ្នាំមកនេះគឺនៅដដែលហើយតួនាទីអ្នកអនុវត្តនៅសកម្មភាពផែនការយុទ្ធសាស្ត្រទាំងអស់នេះគឺគ្រប់អង្គនឹងឯងដែលមានតួនាទីទាំងបាមានកន្លងមកដែលមានខ្ញុំកណាអាត្មាជាបច្ចៅអធិការវត្តដដែលហើយមានគ្រូសូត្រស្ដាំមានគ្រូសូត្រឆ្វេងមានប្រធានការិយាល័យសិក្សាមាននាយកប្រតិបត្តិវិទ្យុមានព្រះលេខារបស់វត្តដែលជាសកម្មជនដ៏សំខាន់នៅក្នុងការអនុវត្តនៅគោលការណ៍ទាំងប្រមាណរបស់យើងហើយក៏នៅក្នុងនោះគឺមានលោកគ្រូបណ្ឌិតជួនកកដានៅឈរតួនាទីជានាយកសាលាដដែលតួនាទីជាគ្រូរបស់ព្រះអង្គគ្រប់អង្គក្នុងការជួយបញ្យលជួយណែនាំដាស់តឿននិងរៀបចំគោលការណ៍របស់យើងឬក៏ការកែនៅកំហុសខុសឆ្គងសកម្មភាពណាមួយដែលមិនល្អគឺដូចមុនដដែលណាចូលរួមចំណែកដោយលោកគ្រូអាចារ្យទួនឈុននៅក្នុងការជួយដាស់តឿនក្រើនរំលឹកនិងការមើលការខុសត្រូវដើម្បីជាប្រយោជន៍ឲ្យព្រះអង្គគ្រប់អង្គបានសិក្សារៀនសូត្រតាំងពីថ្នាក់មត្តេយ្យសិក្សារហូតដល់ចប់នៅទីនេះរហូតដល់ព្រះអង្គបន្តទៅមុខទៀតអញ្ចឹងសូមឲ្យព្រះអង្គគ្រប់អង្គទាំងអស់មិនថាព្រះអង្គមេកតអនុកតការកសង្ឃព្រះអង្គក្រុមការងារតាមផ្នែកថតពិធីការក៏ដោយសូមកុំឲ្យមានការបាក់ទឹកចិត្តឲ្យសោះណាគ្រប់អង្គណាព្រះអង្គគ្រូអីណាកុំឲ្យបាក់ទឹកចិត្តកុំឲ្យខូចអារម្មណ៍ឬក៏មានការអស់សង្ឃឹមដោយចំណែកណាមួយពីព្រោះគ្រប់អង្គទាំងអស់ជាក្រុមការងារយើងទាំងអស់គ្នាជាអ្នកដឹកនាំសុទ្ធតែមានសុឆន្ទៈគឺធ្វើគ្រប់យ៉ាងដើម្បីឲ្យព្រះអង្គគ្រប់អង្គមាននៅទីពឹងរស់នៅមានភាពកក់ក្ដៅមិនឲ្យព្រះអង្គខ្វះចង្ហាន់ឆាន់ដាច់បាយពេលឈឺមិនឲ្យព្រះអង្គពិបាកទៅរលុយញោមយកមកព្យាបាលនិងពេលរៀនសូត្រមិនឲ្យព្រះអង្គពិបាកនៅក្នុងការរៀនទេអ្វីដែលសំខាន់ខ្ញុំកណាគ្រប់អង្គហើយនឹងគ្រប់គ្នាដែលជាគ្រូនេះជាថ្នាក់ដឹកនាំនេះ
nâng prăng prang ở óc bí lạt tập hiệp là đôi môn chẳng vì môn máu thôi chẳng mấy cứ nấu tật thôi chẳng là không bọn ông còn miền chất đọ thoi rìa rê nó không ca rìa sâu đầm bầy giật vô mà nà cốt rồi bỏ dương cái nà buộc nhâm cái nà ní mình trao bọn ông tờ nà tê nếu tật phơi chia chùm hấu phơi chia tì băng nâng phơi chia một lục đo bọn ông cướp ông hay nâng con sạch để tìm bùa đòi miền chỉ đôn rồi bỏ con sa class tu được sạm mau thà cày pi lục cru chun cả đa li chạ sạch hà bát ta ca bổng bua chào quạt nắng nâu tật đại rồi gọt rồi miền ca plak đầu thọ miền tề nè chẳng nít tục chỉ xa muối sầm rạp tu bậc kên nâng chầm ran po đòi bậc cả na cùng chặt cướp ong có đôi chia nhôm rồi bỏ ong khốp ong biệt đa na chia ba rồi bỏ con sa nâng bột bò để sát không bật tê bột bò để sát cào bật tê đại bàn sẽ đáp rằng bà mà nâng cờ sông chụp rồi bà rắm là còn miên khai ra a nông cá bay nhảy khnia sầm rạpสถาน ភាពវត្តប្រាសាទនាងខ្មៅនេះសូមត្រឹមតែតម្កល់នៅសទ្ធាដែលជ្រះថ្លានៅវត្តប្រាសាទនាងខ្មៅកន្លងមកយ៉ាងណាសូមឲ្យតម្កល់នៅសទ្ធាឲ្យនៅតែជ្រះថ្លាជាមួយនឹងវត្តប្រាសាទនាងខ្មៅដដែលពីព្រោះព្រះសង្ឃគ្រប់អង្គនៅតែត្រូវការបច្ច័យ4នៅតែត្រូវការជំនួយអំពីញាតិញោមទាំងអស់គ្នានឹងដដែលអញ្ចឹងឥឡូវនេះខ្ញុំ